បងប្អូនបានជ្រាបរួចមកហើយថាភ្នំបូកគោគឺជាតំបន់ទេសចរដ៏មានប្រជាប្រិយភាពនិងពោពេញដោយខ្យល់អាកាសបរិសុទ្ធអាកាសធាតុត្រជាក់ព្រមទាំងទេសភាពធម្មជាតិដ៏ស្រស់បំព្រងភ្នំបូកគោមិនត្រឹមតែជាដែនដីធម្មជាតិដែលហ៊ុំព័ទ្ធដោយព្រៃព្រឹក្សានិងជីវៈចម្រុះប៉ុណ្ណោះទេទីនេះក៏ជាតំបន់ទេសចរប្រវត្តិសាស្ត្រដែលមានអគារដូចជាសណ្ឋាគារប្រវត្តិសាស្ត្រលើបូកគោ Palace វត្តសំពៅ5វិហារកាតូលិកនិងដំណាក់ស្លាខ្មៅដែលអគារទាំងនេះមានអាយុកាលជាង100ឆ្នាំលើសពីនេះភ្នំបូកគោក៏ជាគោលដៅទេសចរធម្មជាតិទេសចរលំហែកាយកសិទេសចរព្រមទាំងជាទីតាំងថតរូបកម្សាន្តដែលកំពុងពេញនិយមផងដែរប៉ុន្តែតើបងប្អូនបានជ្រាបដែរឬទេថានៅលើភ្នំបូកគោនាពេលបច្ចុប្បន្ននេះកំពុងតែបង្កើតនៅទំព័រប្រវត្តិសាស្ត្រថ្មីមួយទៀតនោះគឺគម្រោងសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រដែលកំពុងដំណើរការសាងសង់យ៉ាងសស្រាក់សស្រាំព្រះពុទ្ធបដិមាអង្គនេះជាព្រះពុទ្ធរូបធំនិងខ្ពស់ជាងគេបង្អស់នៅកម្ពុជាដែលត្រូវបានកសាងឡើងក្នុងទម្រង់ព្រះពុទ្ធច័ន្ទមាសនៃរចនាបថបាយ័នដែលជារចនាបថកំពូលនៃព្រះពុទ្ធសាសនាក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7សតវត្សទី13សមិទ្ធផលដ៏ធំស្កឹមស្កាយនេះមិនត្រឹមតែជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៃព្រះពុទ្ធសាសនានោះទេប៉ុន្តែក៏នឹងក្លាយជាសម្បត្តិវប្បធម៌ដ៏អស្ចារ្យមួយទៀតសម្រាប់ប្រទេសកម្ពុជាយើង